សហព័ន្ធខ្មែរកម្ពុជាក្រោមនិងសហការជាមួយអង្គការចំនួន2ទៀតគឺអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO និងវិទ្យាស្ថានហាវ៉ៃដើម្បីសិទ្ធិមនុស្សនិងធ្វើសន្និសីទអន្តរជាតិដើម្បីរំលឹកដល់ខួប70ឆ្នាំថ្ងៃកម្ពុជាក្រោមនៅក្រោមនឹមអាណានិគមយួនក្រោមប្រធានបទសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងរបស់ខ្មែរក្រោមសន្និសីទនេះនឹងធ្វើនៅក្នុងវិមានសន្តិភាពនាទីក្រុងឡាអេនៃប្រទេសហូឡង់នៅថ្ងៃទី1ខែមិថុនាឆ្នាំ2019នេះមកដល់ថ្ងៃទី26ខែឧសភាឆ្នាំ2019នេះថ្នាក់ដឹកនាំនិងសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកបានបរិច្ចាគថវិកាជាបន្តបន្ទាប់សម្រាប់ឧបត្ថម្ភដល់សន្និសីទនេះតាមរយៈនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះដេចព្រគុណសឹងយឿនរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមអាននៅនាមសប្បុរសទាំងនោះជាលំដាប់លំដោយដូចតទៅលោកឈឿតលេងនៅខេត្តបន្ទាយមានជ័យប្រទេសកម្ពុជាចំនួន100ដុល្លារលោកគឹមសននិងគ្រួសារនៅទីក្រុងប្រេសណូរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារគ្រួសារលោកថៃក្លងសើងនៅទីក្រុងសាន់បាណាឌីណូរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារមជ្ឈមណ្ឌលវប្បធម៌ខ្មែរកម្ពុជាក្រោមនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីចំនួន500ដុល្លារលោកតគឹមថងនៅទីក្រុងតូរ៉ន់តូខេត្តអាន់ត្រេយ៉ូប្រទេសកាណាដាចំនួន200ដុល្លារលោកលឹមនីវនៅទីក្រុងកូឡំបឺសរដ្ឋអូហាយ៉ូចំនួន100ដុល្លារលោកតាច់ធីនិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន200ដុល្លារអ្នកស្រីត្រឹងសັດថាហៅសូផាសូនៅទីក្រុងផរីវើរដ្ឋម៉ាសាឈូសេតសហរដ្ឋអាមេរិកចំនួន30ដុល្លារលោកលីដឹកនិងគ្រួសារនៅរដ្ឋញូមីស៊ីកូចំនួន200ដុល្លារលោកដាញ់ខេតនិងគ្រួសារនៅរដ្ឋអៃដាហូចំនួន1000ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំរដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន1000ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិកនិងសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុង Camden រដ្ឋ New Jersey សហរដ្ឋអាមេរិកចំនួន4500ដុល្លារលោកគៀងថាន់នៅទីក្រុង Denver រដ្ឋ Colorado សហរដ្ឋអាមេរិកចំនួន100ដុល្លារលោកតៃគីមសឹងនិងគ្រួសារចន្ទានៅទីក្រុង Paso Robo រដ្ឋ California សហរដ្ឋអាមេរិកចំនួន100ដុល្លារអ្នកស្រីដូចឡានិងគ្រួសារនៅទីក្រុង Denver រដ្ឋ Colorado សហរដ្ឋអាមេរិកចំនួន100ដុល្លារលោកលឹមគឿងនៅទីក្រុង Denver រដ្ឋ Colorado សហរដ្ឋអាមេរិកចំនួន100ដុល្លារលោក Levin និងគ្រួសារនៅទីក្រុង Denver រដ្ឋ Colorado សហរដ្ឋអាមេរិកចំនួន50ដុល្លារលោកសឿងសុធានីនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន100ដុល្លារប្រដេជ្ជប្រគុណយឿងតារាកងនៅវត្ត
បទុមវតីទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន100ដុល្លារបដិជ្ជប្រគុណមីងសុបិនកងនៅវត្តខេមរៈរាំងសេទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកតៃកែវនិងគ្រួសារនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកតៃឃៀនិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន100ដុល្លារអ្នកស្រីលឹមធានិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន40ដុល្លារលោកលីនៀងនិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកសឿងសាងនិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន200ដុល្លារអ្នកស្រីយឿងវិននិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកប៉ូណាំនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន30ដុល្លារលោកវីណាំលោកវីម៉មនិងគ្រួសារនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកហ្វ្រែនគីមនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកហ្វ្រែនគីមនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកអេនឌីលឹមនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកម៉ាសិនគីមនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោករ៉េនឌីម៉ុកនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកលីសែននៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកលីកាតនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារបដិជ្ជប្រគុណថៃផានកងនាវត្តពុទ្ធិកៈខ្មែរទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារបដិជ្ជប្រគុណថៃហានកងនាវត្តពុទ្ធិកៈខ្មែរទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកសុធារាខាន់នៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកវតនានីនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកវីសូនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកវិនសិនសឺងនៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកថូស៊ីម៉ាប់នៅទីក្រុងឡាស់វេហ្គាសរដ្ឋនេវ៉ាដាសហរដ្ឋអាមេរិកចំនួន40ដុល្លារលោកវ៉ាងអាននិងគ្រួសារនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន300ដុល្លារលោកដូនិងគ្រួសារនៅប្រទេសអ៊ីតាលីចំនួន20អឺរ៉ូលោកត្រឹងគីមណៃនៅប្រទេសអ៊ីតាលីចំនួន50អឺរ៉ូយុវជនខ្មែរក្រមនៅប្រទេសអ៊ីតាលីចំនួន100អឺរ៉ូលោកដាញ់ថាញ់នៅប្រទេសអ៊ីតាលីចំនួន100អឺរ៉ូលោកត្រឹងសរងនៅប្រទេសអ៊ីតាលីចំនួន100អឺរ៉ូលោកគឹមរ៉ូនៅទីក្រុងសែនភីត
រដ្ឋ Florida សហរដ្ឋអាមេរិកចំនួន600ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុង Camden រដ្ឋ New Jersey សហរដ្ឋអាមេរិកតាមរយៈលោកប្រធាន Lee Ann នៅទីក្រុង Camden រដ្ឋ New Jersey ចំនួន1500ដុល្លារលោកត្រាំបួយចៅនៅទីក្រុងតូរ៉ន្តូខេតអន្តរីយ៉ូប្រទេសកាណាដាចំនួន100ដុល្លារលោកសឹងថៃថិននិងគ្រួសារនៅទីក្រុងហាយផយរដ្ឋណតខ្លូឡៃណាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកគីមមិននិងគ្រួសារនៅទីក្រុងហាយផយរដ្ឋណតខ្លូឡៃណាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកថៃថឹងនិងគ្រួសារនៅទីក្រុងហាយផយរដ្ឋណតខ្លូឡៃណាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកតែកស៊ូននិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន300ដុល្លារលោកលូមិនហ៊ីវនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន150ដុល្លារអ្នកស្រីគឹមសាខននៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកតៃខាន់នៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកតៃវៀននិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន200ដុល្លារអ្នកស្រីតាត់ថាន់និងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន200ដុល្លារអ្នកស្រីសុកឆេងម៉មនិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន500ដុល្លារអ្នកស្រីលីថាវីនិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកលីស៊ីផេតនិងគ្រួសារនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកចៅសែនៅទីក្រុងចាក់សិនវីលរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន60ដុល្លារលោកចៅហននៅទីក្រុងចាក់សិនវីលរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកខួនរិទ្ធីនៅរដ្ឋអូក្លូហាម៉ាចំនួន120ដុល្លារលោកតៃជូននិងគ្រួសារនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកចៅវ៉ននៅទីក្រុងសៀតលរដ្ឋវ៉ាស៊ីនតោនស្តេតសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកខួនណាកានៅប្រទេសបារាំងចំនួន500អឺរ៉ូបូនស្រីនាងណារីនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន1500ដុល្លារធំសឹងសម្រាប់នឹងគ្រួសារនៅទីក្រុងលេកវូតតំបន់ឡុងប៊ីចនៃរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន1000ដុល្លារលោកមៀថៃតងនិងគ្រួសារនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន2000ដុល្លារលោកថៃហុងនិងគ្រួសារនៅទីក្រុងឡុងប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារអ្នកស្រីតាតេគឹមវៀននិងគ្រួសារនៅទីក្រុងគ្រីនបូរ៉ូរដ្ឋណតខ្លូឡៃណាសហរដ្ឋអាមេរិកចំនួន100ដុល្លារអ្នកស្រីសំសុខាដែលប្រើបណ្ដាញសង្គម Facebook រំដួលស្វ័យរៀងនៅប្រទេសអាឡឺម៉ង់ចំនួន100ដុល្លារធំលីសេតនៅទីក្រុងដែនវើរដ្ឋក្លូរ៉ាដូសហរដ្ឋអាមេរិកចំនួន1000ដុល្លារលោកលឹមស៊ីវេតនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន500ដុល្លារ
លោកចៅសេរីនៅទីក្រុងអូឡាំពៀរដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន $1,000លោកតាច់វឿងនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន $500ធំចៅរៀបនៅទីក្រុងតាកូម៉ារដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន $500សាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងសាន់បណាឌីណូរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន $500លោកម៉ៅមូនីនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន $500ធំតៃសេនៅទីក្រុងកូឡំបឺសរដ្ឋអូហាយ៉ូចំនួន $500លោកសឹងហួរនៅតំបន់លូអាន់ជេឡេសរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន $1,000ធំគឹមសាក់តងនៅទីក្រុងម៉ុងត្រេអាល់ខេតកេប៊ិចប្រទេសកាណាដាចំនួន $300កាណាដាលោកតៃថៃនៅទីក្រុងតូរ៉ន់តូខេតអាន់ត្រេយ៉ូប្រទេសកាណាដាចំនួន $100លោកត្រាំងស៊ីនៅទីក្រុងតូរ៉ន់តូខេតអាន់ត្រេយ៉ូប្រទេសកាណាដាចំនួន $100លោកគៀងសំណាងនៅទីក្រុងតូរ៉ន់តូខេតអាន់ត្រេយ៉ូប្រទេសកាណាដាចំនួន $50លោកតៃដែកនៅទីក្រុងតូរ៉ន់តូខេតអាន់ត្រេយ៉ូប្រទេសកាណាដាចំនួន $60លោកគឹមសេរានិងគ្រួសារនៅទីក្រុងតូរ៉ន់តូខេតអាន់ត្រេយ៉ូប្រទេសកាណាដាចំនួន $100លោកគឹមសាខននិងគ្រួសារនៅទីក្រុងតូរ៉ន់តូខេតអាន់ត្រេយ៉ូប្រទេសកាណាដាចំនួន $100លោកតោវិធីនៅទីក្រុងតូរ៉ន់តូខេតអាន់ត្រេយ៉ូប្រទេសកាណាដាចំនួន $100អ្នកស្រីត្រាញីហ៊ីវនៅទីក្រុងតូរ៉ន់តូខេតអាន់ត្រេយ៉ូប្រទេសកាណាដាចំនួន$100កាណាដាអន្តិតត្រឹងថាច់យងនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន$600លោកគឹមរ៉ាម៉ានីនិងគ្រួសារនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន$100អ្នកស្រីអាលីលីអ៊ុកនិងធំស្រីសេងអ៊ុកនៅទីក្រុង New Brenton រដ្ឋ Pennsylvania សហរដ្ឋអាមេរិកចំនួន$150សាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុង Long Beach នៃរដ្ឋ California សហរដ្ឋអាមេរិកចំនួន$500ប្រដេជប្រគុណតេជព្រៃជាគឿនកងនៅវត្តខេមរៈរាំងសីទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន$100លោកតេជគឹមសេងនិងគ្រួសារនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន$500លោកសឹងគឿននៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្តេតសហរដ្ឋអាមេរិកចំនួន$100លោកចៅជឿងនៅវិកតូរីប្រទេសកាណាដាចំនួន$500លោកតាគឹមភៀននៅទីក្រុងគ្រីនបូរ៉ូរដ្ឋណតក្លូឡៃណាសហរដ្ឋអាមេរិកចំនួន$100លោកសឹងម៉ាន់នៅទីក្រុងស៊ីអាតលរដ្ឋវ៉ាស៊ីនតោនស្តេតសហរដ្ឋអាមេរិកចំនួន$250លោកតៃឌីនៅទីក្រុងអូឡាន់ដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន$800សាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងហ្វីឡាដាភៀរដ្ឋផេនស៊ីវីញ៉ាសហរដ្ឋអាមេរិកចំនួន$3,000លោកតាំងភេងនិងគ្រួសារនៅអាល់បាតាប្រទេសកាណាដាចំនួន $300
ធំតាច់វៀននិងគ្រួសារនៅទីក្រុងប៉ារីសប្រទេសបារាំងចំនួន300ដុល្លារបដិជ្ជប្រគុណកងសុផាននិងបដិជ្ជគុណលំខៃកងណូវ៉ាត់ត្រៃកូតជូតាញាណជូដាតទីក្រុងឡូអាន់ជេឡេសរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន300ដុល្លារភូមិខ្មែរក្រមតាមរយៈលោកសឹងតឹងនៅទីក្រុងសាន់បណាឌីណូរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន515ដុល្លារលោកតាច់ងាងនៅវ៉ែនខូវើប្រទេសកាណាដាចំនួន200ដុល្លារកាណាដាលោកចៅសាខននៅវ៉ែនខូវើប្រទេសកាណាដាចំនួន200ដុល្លារកាណាដាលោកចៅអួននៅទីក្រុងសាន់តារ៉ូសារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន150ដុល្លារធំប្រធានាចៅរៀបនិងកូនចៅក្រុមគ្រួសារនៅទីក្រុងតាខូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកលំខាន់និងគ្រួសារនៅទីក្រុងស្តុកតិនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកតាក់សរុមនៅទីក្រុងប៉ារីសប្រទេសបារាំងចំនួន100ដុល្លារលោកតាក់វាសនានៅទីក្រុងប៉ារីសប្រទេសបារាំងចំនួន100ដុល្លារអន្តិតចាន់សុផាតនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារខ្ញុំបការណាអាត្មាភាពភិក្ខុសឹងយ៉ាងរតនាកងនៅវត្តខេមរៈរាំងសីទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន500ដុល្លារប្រតិជ្ជប្រគុណធីធីថមូកងនៅវត្តខ្មែរកម្ពុជាក្រមទីក្រុងហាមីនតនខេតអាន់ត្រីយូប្រទេសកាណាដាចំនួន1000ដុល្លារកាណាដាថវិការបស់ប្រតិជ្ជប្រគុណគ្រប់ប្រអង្គនិងលោកស្រីជាសប្បុរសជនជាតិឆ្ងាយដែលបានបរិច្ចាគឧបត្ថម្ភដល់សន្និសិទអន្តរជាតិស្ដែងពីសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងនឹងទិវាខួប70ឆ្នាំថ្ងៃបាត់បង់ទឹកដីកម្ពុជាក្រមដែលរៀបចំឡើងដោយសហព័ន្ធខ្មែរកម្ពុជាក្រមនិងវិទ្យាស្ថានសិទ្ធិមនុស្សរដ្ឋហាវ៉ៃនិងអង្គការ UNPO នៅទីក្រុងឡាអេប្រទេសហូឡង់នាថ្ងៃសៅរ៍ទី1ខែមិថុនាឆ្នាំ2019នេះគឺជាកម្លាំងសាមគ្គីស្នេហាជាតិដ៏កំពង់កពស់នឹងជួយឲ្យប្រជាប្រដ្ឋខ្មែរក្រមរាប់លានណាក់ឆាប់បានទទួលនូវសិទ្ធិសេរីភាពជាម្ចាស់ទឹកដីពីនឹមអាណានិគមយួនសពថ្ងៃប្រតិជ្ញាប្រគុណគ្រប់ប្រអង្គនិងលោកស្រីជាសប្បុរសជនជាតិឆ្ងាយជាទីមេត្រីបើប្រតិជ្ញាប្រគុណគ្រប់ប្រអង្គនិងលោកស្រីមានបំណងចូលរួមវិភាគទានដើម្បីឧបត្ថម្ភដល់សន្និសិទអន្តរជាតិស្ដែងពីសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងនឹងទិវាខួប70ឆ្នាំថ្ងៃបាត់បង់ទឹកដីកម្ពុជាក្រមដែលរៀបចំឡើងដោយសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងឡាអេប្រទេសហូឡង់សូមប្រតិជ្ញាប្រគុណគ្រប់ប្រអង្គនិងលោកស្រីទំនាក់ទំនងខ្ញុំបការណាអាត្មាភាពភិក្ខុសឹងយ៉ាងរតនាតាមរយៈទូរស័ព្ទលេខ4085505060ឬតាមប្រអប់សម្បត្តិ KKF PO Box 51201 San Jose California 95151សូមអរព្រះគុណនិងសូមអរគុណ។